នៅពេលដែលព្រះបាទនរោត្តមសោយជីវង្គតទៅរេស៊ីដង់បារាំងអង់រីដេឡាម៉ុតបានរៀបចំប្រកាសឲ្យព្រះអង្គម្ចាស់ស៊ីសវ័តឡើងស្នងរាជជាបន្ទាន់ប៉ុន្តែតរតែ2ឆ្នាំក្រោយមកគឺនៅថ្ងៃ27មេសាឆ្នាំ1906ទើបព្រះអង្គបានត្រូវរាជជាភិសេករីឯពិធីរាជជាភិសេកនេះបានប្រព្រឹត្តទៅក្រោមអធិបតីរបស់លោកពូប៊ូដែលពេលនោះជាអគ្គទេសាភិបាលបារាំងនៅឥណ្ឌូចិនព្រះបាទស៊ីសវ័តពុំមាននយោបាយដោយព្រះបាទនរោត្តមទេខុសពីលោកនរោត្តមដែលខិតខំរក្សាតុល្យភាពរវាងសៀមនិងបារាំងហើយដែលសង្ឃឹមថាវត្តមានបារាំងនៅឥណ្ឌូចិននឹងត្រូវបញ្ចប់ក្នុងពេលឆាប់ៗព្រោះតែចលនាតស៊ូមានកម្លាំងខ្លាំងក្លាលោកស៊ីសវ័តមានជំនឿថាមានតែបារាំងទេដែលអាចប្រែក្លាយប្រទេសកម្ពុជាឲ្យទៅជាប្រទេសមួយដ៏ទំនើបនៅក្នុងតំបន់ហេតុដូច្នេះហើយបានជានៅក្នុងរជ្ជកាលរបស់ព្រះអង្គគឺពីឆ្នាំ1904ទៅដល់ឆ្នាំ1927អភិក្រមកែតម្រង់បានប្រព្រឹត្តទៅដោយសុវត្ថិភាពជាមួយលោកស៊ីសុវត្ថិប្រទេសកម្ពុជាបានបោះជំហានយ៉ាងសន្សឹមសន្សឹមឆ្ពោះទៅរកភាពសម័យទំនើបនៃសតវត្សទី20ខ្ញុំនឹងនិយាយរៀបរាប់អំពីសកម្មភាពទំនើបកម្មនេះជាបន្តបន្តមកទៀតនៅពេលក្រោយនៅសប្តាហ៍នេះខ្ញុំសូមនិយាយជាបឋមអំពីព្រឹត្តិការណ៍សំខាន់សំខាន់ដែលកើតមានឡើងនៅក្នុងរាជលោកស៊ីសុវត្ថិព្រមទាំងប្រវត្តិផ្ទាល់របស់ស្ដេចខ្មែរអង្គនេះមានសេចក្តីដូចតទៅប្រសូតនៅឆ្នាំ1840ព្រះអង្គម្ចាស់ស៊ីសុវត្ថិដែលជាព្រះរាជបុត្ររបស់ព្រះបាទអង្គឌួងជាមួយអ្នកម្នាងពូបានទទួលការអប់រំមួយផ្នែកនៅទីក្រុងបាងកកគឺនៅចន្លោះឆ្នាំ1854-1858នៅពេលដែលព្រះបាទអង្គឌួងសោយជីវង្គតនិងពេលដែលអង្គវតីត្រូវឡើងសោយរាជព្រះអង្គម្ចាស់ស៊ីសវ័តបានត្រូវព្រះអង្គម្ចាស់អង្គស៊ីវថាជាព្រះអនុជបង្ខំឲ្យរត់ទៅស្រុកខៀមដើម្បីទុកកន្លែងឲ្យព្រះអង្គធ្វើចលនាប្រឆាំងនឹងលោកនរោត្តមតែម្នាក់ឯងប៉ុន្តែព្រះអង្គម្ចាស់ស៊ីសវ័តប្រកែកពំប្រោមហើយបែរជាធ្វើការតស៊ូប្រឆាំងនឹងស៊ីវថាវិញអិរិយាបថនេះពុំបានធ្វើឲ្យព្រះអង្គម្ចាស់ស៊ីវថាអត់ឱនឲ្យបានទេប៉ុន្តែក៏ពុំបានធ្វើឲ្យលោកនរោត្តមសពព្រះរាជហឫទ័យដែរជំពូលោកនរោត្តមគឺមានតែបញ្ជូនព្រះអង្គម្ចាស់ស៊ីសុវត្ថិទៅប្រទេសសៀមទេទើបព្រះអង្គអាចស្ងប់ព្រះរាជហឫទ័យបាននៅទីបំផុតគឺនៅឆ្នាំ1863ព្រះអង្គម្ចាស់ស៊ីសុវត្ថិក៏យាងទៅស្រុកសៀមតាមសេចក្តីស្នើដ៏ទទូចរបស់ព្រះមហាក្សត្រប៉ុន្តែនៅឆ្នាំ1865គឺនៅពេលដែលចលនាតស៊ូប្រឆាំងនឹងបារាំងរបស់ពូកំបោបានផ្ទុះឡើងព្រះអង្គម្ចាស់ស៊ីសុវត្ថិបានសម្រេចយាងទៅទីក្រុងសៃហ្គនតែម្ដងគឺដើម្បីជួយបារាំងប្រយុទ្ធនឹងពូកំបោពេលដែលចលនារបស់ពូកំបោបានឈានទៅដល់ទីអវសានព្រះអង្គបានវិលត្រឡប់មកស្រុកខ្មែរវិញហើយនៅឆ្នាំ1870បានត្រូវព្រះបាទនរោត្តមតែងតាំងជាឧបរាជក្រោមការគៀបសង្កត់របស់បារាំង36ឆ្នាំក្រោយមកព្រះអង្គបានត្រូវឡើងគ្រងរាជស្នងព្រះបាទនរោត្តមប៉ុន្តែនៅពេលនោះព្រះអង្គមានប្រជញ្ញ66ព្រះវស្សាទៅហើយ
គឺនៅក្នុងរជ្ជកាលព្រះបាទស៊ីសុវត្ថិនេះហើយដែលបារាំងបានខិតខំធ្វើការគៀបសង្កត់បន្តទៅលើសៀមដើម្បីឲ្យសៀមប្រគល់ទឹកដីខ្មែរទាំងអស់មកវិញគឺទាំងទឹកដីខ្មែរដែលសៀមបានដណ្ដើមយកតាំងពីឆ្នាំ1794ផងនិងខេត្តខ្មែរ2ដែលសៀមបានរក្សាទុកតាមរយៈសន្ធិសញ្ញារវាងបារាំងនិងសៀមនៅថ្ងៃ15កក្កដាឆ្នាំ1867ផងសន្ធិសញ្ញាចុះថ្ងៃ23មីនាឆ្នាំ1907បូករួមជាមួយសន្ធិសញ្ញាឆ្នាំ1904បានផ្ដល់មកឲ្យខ្មែរវិញនៅមួយភាគធំនៃទឹកដីដែលខ្មែរបានបាត់បង់ពីពេលមុនក្រៅពីខេត្តបាត់ដំបងនិងសៀមរាបដែលបានត្រូវប្រគល់មកឲ្យខ្មែរវិញតាមរយៈសន្ធិសញ្ញាឆ្នាំ1907ទឹកដីមួយផ្នែកទៀតគឺទន្លេរពើមូលព្រៃកោះកុងខេត្តស្ទឹងត្រែងក៏បានត្រូវប្រគល់មកឲ្យខ្មែរវិញដែរតាមរយៈសន្ធិសញ្ញាឆ្នាំ1904ប៉ុន្តែទន្ទឹមនោះទឹកដីខ្មែរដែលប្រទេសវៀតណាមបានដណ្ដើមយកមុនពេលបារាំងមកគឺនៅក្រោមរាជព្រះបាទអង្គឌួងបានត្រូវដាក់ឲ្យឋិតនៅក្រោមការគ្រប់គ្រងរបស់បារាំងសិនដែរតែនៅពេលដែលបារាំងចេញផុតពីឥណ្ឌូចិនទៅទឹកដីទាំងនោះក៏ត្រូវបាត់បង់រហូតមកទល់សព្វថ្ងៃនេះនៅក្នុងរជ្ជកាលលួងស៊ីសុវត្ថិបារាំងបានបន្តបណ្ដោយឲ្យជនជាតិចិននិងជនជាតិវៀតណាមនៅកម្ពុជាមានសិទ្ធិយ៉ាងច្រើនហឿហប់ទៅលើប្រជាជនខ្មែរជាពិសេសនៅក្នុងវិស័យយុត្តិធម៌និងសេដ្ឋកិច្ចយើងនឹងនិយាយរៀបរាប់អំពីស្ថានភាពនេះនៅពេលក្រោយជាបន្តបន្តមកទៀតប៉ុន្តែប្រការដែលគួរឲ្យកត់សម្គាល់គឺថានៅក្នុងរាជលួងស៊ីសុវត្ថិប្រជាជនខ្មែរក៏បានងើបអើងបះបោប្រឆាំងនឹងបារាំងយ៉ាងខ្លាំងក្លាដែរព្រោះតែការទារពុនដាហ៊ូហេតនិងអំពើគៀបសង្កត់ផ្សេងផ្សេងពីសំណាក់បារាំងនៅចន្លោះឆ្នាំ1914-1918នៅពេលដែលសង្គ្រាមលោកអឺកទី1បានផ្ទុះឡើងបារាំងបានកេណ្ឌខ្មែរឲ្យទៅធ្វើទាហាននៅឆ្នាំ1915បារាំងនៅតែបន្តទារពុនដាយ៉ាងសន្ធឹកសន្ធាប់ពីប្រជាជនខ្មែរទៀតទោះបីមានគ្រោះរីងស្ងួតរកទឹកធ្វើស្រែមិនបានផងហើយមានទូរភិកក្នុងទូទាំងប្រទេសផងក៏ដោយក្តីនៅខែវិច្ឆិកាឆ្នាំដ៏ដែលនោះបើយោងទៅតាមឯកសារមួយរបស់ប្រវត្តិវិទូអាមេរិកម្នាក់ឈ្មោះ David Chandler កសិករខ្មែរប្រមាណ300នាក់បាននាំគ្នាដើរចូលទីក្រុងភ្នំពេញយកញាត់មួយទៅថ្វាយព្រះបាទស៊ីសុវត្ថិសូមឲ្យព្រះអង្គជួយបន្ថយពន្ធដារព្រះមហាក្សត្រសូមឲ្យពួកបាតុករត្រឡប់ទៅវិញសិនទម្រាំព្រះអង្គរកមធ្យោបាយដោះស្រាយប៉ុន្តែនៅដើមឆ្នាំ1916នៅពេលដែលកសិករកំពុងច្រូតស្រាប់តែភ្នាក់ងារពន្ធដារនិងពួកអ្នកកែទ័ពប្រដាប់ដោយកំភឿនបានចូលមកយាយីកសិករតែម្ដងពួកគេឈប់ច្រូតស្រូវហើយប្រមែប្រមូលគ្នាបានរាប់ពាន់នាក់ដើរចូលទៅទីក្រុងភ្នំពេញដោយគ្មានបង្អង់ប៉ុន្តែដោយនៅចាំច្បាស់អំពីកុបកម្មនាឆ្នាំ1885បារាំងមិនប្រើហិង្សាដើម្បីទប់ទល់ទេតែបានយកព្រះមហាក្សត្រខ្មែរធ្វើជាខែលទៅវិញនៅទីបំផុត
បាតុករបានសុកចិត្តត្រឡប់ទៅភូមិស្រុកគេវិញជាបន្ទាប់បន្ទាប់ពីលោកស៊ីសវ័តបានសន្យាថានឹងដោះស្រាយឲ្យដោយពេលវេលាមានកម្រិតខ្ញុំសូមស្គះត្រង់នេះសិនចុះហើយនៅសប្តាហ៍ក្រោយខ្ញុំនឹងនិយាយរៀបរាប់អំពីសំណុំរឿងមួយទៀតក្រោមចំណងជើងថាព្រឹត្តិការណ៍ជុំវិញឃាតកម្មទៅលើរូបលោករេស៊ីដង់បាក់ដេសនាឆ្នាំ1925